ចាប់តោះអឺឡើយអឺប្រែអឺហង្ការីអឺហ្វាន់តាស៊ីផាស្តរ៉ាល់អឺបាយហ្វ្រាន់សដូប្រាអឺហ៊ីសហង្ការីសូអឺហ៊ី He puts in the Hungarian folklore music in his works. Okay, so. Thank you.
Thank you.